ប្រវត្តិនៅក្នុងបជាដកព្រះអង្គសម្ដែងក្នុងទូរេនិទានអត្ថកថាជាតិដកឯកនិបាតក្នុងវគ្គមួយឈ្មោះអបណ្ណកវគ្គនៅទុគនិបាតទៀតនឹងក៏ច្រើនហោហែនេះព្រះអង្គសម្ដែងហកខាយៈឧបកតាំងទិស្វាចូលមកដើម្បីផឹកខាក៏បានលះបង់ខ្លួនជារបស់ខ្លួនឲ្យទៅជាទៀនបុគ្គលអ្នកឲ្យទៀនស្មើដោយទៀនរបស់តថាគតមិនមានឡើយនេះជាទៀនបារមីរបស់តថាគតណាស់នឹងព្រះអង្គដែរណាចាត់ចូលជាទៀនបរមត្ថបារមីព្រះអង្គក៏ឯនៅជាសក្សបណ្ឌិតអត់មានសំណោះស្ដាយអីទេលះបង់នៅទៀនលះបង់នៅជីវិតនឹងឲ្យទៅព្រាមនោះអន្តព្រាមមកសុំអាហារមានបានដឹងទៅជាប្រអិនឯណាដឹងថាគេមកសងហើយក៏លះបង់ជីវិតឲ្យទៅណែដូចគ្នាទៅផងដែរនិយាយអំពីសីលបារមីនៅក្នុងអត្ថភាពដែលព្រះអង្គទ្រង់បំពេញនៅសីលបារមីនោះគឺមានច្រើនកំណើតដូចជានៅក្នុងការដែលព្រះអង្គនៅជាសីលវៈនិករាជសីលវៈនិករាជនឹងគឺសម្ដៅទៅលើស្ដេចដំរីមានសិលព្រះអង្គជាដំរីណាសីលវៈនិករាជឬនឹងពិសដានៅខាងមុខតែយើងដឹងត្រួសត្រាស់ខ្លះខ្លះតែព្រះអង្គសង្ខេបរឿងនឹងអាចដឹងថាតើនៅក្នុងទៀនបារមីហ្នឹងតួអង្គអីខ្លះដូចម្សិលមិញហ្នឹងរៀបរាប់មកមានអកតព្រាមនឹងផងសង្ឃព្រាមនឹងផងក្នុងសង្ឃព្រាមអីមានដូចជានៅក្នុងកំណើតមួយព្រះអង្គជាបរិជាឈ្មោះធនញ្ជ័យនឹងក៏ព្រះអង្គបរិច្ចាគទានបើព្រះមហាសទ្ទះសនៈរាជព្រះមហាកូវិន្ទៈបាទនិមរាជចន្ទកុមារវេស័យហៈសិទ្ធិព្រះបាទសេវិរាជប្រវេសន្តរអីនឹងសិតតែចាត់នៅក្នុងទានបារមីណាមិនមែនតែប្រវេសន្តរមួយទេណាក្នុងសក្សបណ្ឌិតនឹងធានគេក្នុងការបំពេញទានបារមីនឹងហើយដល់តែមកក្នុងសីលបារមីព្រះអង្គបានទៅជាសីលវៈនិករាជហ្នឹងផងមួយផងដែរក្នុងការដែលព្រះអង្គនៅជាចាំបៃយនិករាជហ្នឹងក៏សម្បើមដែរណែញាតិញោមពីទៀតទៅបានលើចាំបៃយនិករាជហ្នឹងយ៉ាងម៉េចព្រះអង្គទុកលំបាកយ៉ាងណាត្រូវរៀននឹងធ្វើបាបយ៉ាងម៉េចនឹងក្នុងចាំបច្ចនិកករាជហើយក្នុងការដែលព្រះអង្គជាភូរតនិកករាជនោះ
ដឹងរឿងហើយនៅក្នុងភូរតតអ្នកករាជហ្នឹងហើយក្នុងតម្រៃឆាត់តាន់ហ្នឹងក៏ព្រះអង្គរសាសិលដែរបើកុំតែមានសិលសោនុត្តរៈហ្នឹងប្រហែលជាមិនបានមានជីវិតអីទៀតទេនឹងក្នុងកំណើតជាតម្រៃឈ្មោះឆាត់តាន់ហ្នឹងក៏កសាងនៅសីលបារមីដែរហើយក្នុងកំណើតព្រះអង្គជាជាយតិសរិយជាយតិសរិយនោះហ្នឹងទីទៀតហ្នឹងដល់ហើយដល់នឹងខែណានេះហ្នឹងចិត្តដល់ហើយក្នុងការដែលព្រះអង្គជាអលិនសុត្តកុមារហ្នឹងវិជ្ជាអើងទៀតណាដែលព្រះអង្គពេញនៃសីលបារមីហើយដែលព្រះអង្គសុខចិត្តលះបង់ជីវិតដើម្បីសិលហ្នឹងនៅក្នុងបជាដក1ឈ្មោះសង្កបាលជាដកដឹងថារឿងហ្នឹងយ៉ាងម៉េចទៅទៀតអាហ្នឹងព្រះអង្គសង្ខេបរឿងមករឿងហ្នឹងសើពិសេសពិសេសហើយដឹងថាតើយ៉ាងណាក្នុងការដែលសុខចិត្តលះបង់ជីវិតដើម្បីរក្សាសិលនោះណែបានព្រះអង្គសម្ដែងសូលេសូលេហេវិជ្ជយន្តេបេកោតតយន្តេបិសតិកេបិសតភិហោជៈបតេអ្នកកបបាមិអេសាមេសីលបារមីតេតថាគតមិនខឹងនឹងកូនព្រានព្រៃទាំងឡាយដែលចោះដោយដៃស្រួយនឹងចាក់ដោយលំពេងទាំងឡាយឡើយនេះជាសីលបារមីរបស់តថាគតក្នុងចាត់ចូលទៅនៅក្នុងបរមត្តបារមីព្រះអង្គតែនៅជាសង្កបានោះហ្នឹងហើយនិយាយអំពីនេកមបារមីដែលព្រះអង្គបានបួសណាហ្នឹងគាត់តែរៀបរាប់យ៉ៗរឿងសង្ខេបសង្ខេបណាសង្ខេបរឿងសិនក្នុងអត្ថភាពដែលពុទ្ធិស័តលះបង់សម្បត្តិយ៉ាងធំបំពេញនេកមបារមីអត់និយាយអំពីរីរងទេរឿងសម្បត្តិរីរងហ្នឹងព្រះអង្គលះបង់ទៅបួសហ្នឹងវាច្រើនជាតិហើយតែប៉ុន្តែព្រះអង្គលះបង់នៅរីសម្បត្តិដ៏ធំហ្នឹងដើម្បីបំពេញនៅនេកមបារមីនឹងក្នុងការដែលព្រះអង្គជាពរាជាសោមនស្សកុមារសោមនស្សកុមារឬក៏ក្នុងហតបាលកុមារក្នុងអយោខរៈកុមារអយោខរៈកុមារនោះបួសញាតញោមពលនៅបគាថានោះសម្បើមដែរដែរសំបបីតាសំបមេតាទៅបួសដែលគេឃុំឃាំងទៅនៅក្នុងផ្ទះដែរចឹងណាហេតុតែខ្លាចយក្សនឹងឃុំឃាំងព្រះអង្គ16ឆ្នាំចេញពីផ្ទះដែរមកទៅបួសបដោយពូរៀបរាប់ប្រកាសថាយ៉ាងពីរោះនៅក្នុងអយោខរៈកុមារអយោខរៈបណ្ឌិតនឹងអយោខរៈកុមារនឹងមានរៀបរាប់ច្រើនប៉ុន្តែនៅក្នុងនេកមបារមីដែលពុទ្ធិស័តលះបង់រីសម្បត្តិទៅបួសព្រោះប្រាសសច្ចៈនៅគ្រឿងជាប់ចម្ពាក់ហ្នឹងគឺនៅក្នុងចលៈសតសោមគ្រឿងសតសោមអី
មានទៀតណាមហារាជាងហដ្ឋកតាំងខេលបណ្ឌាំងវឆន្ទយងចច្យតោអ្នកហោតិលក្ខង ឯសាមេនេខមបារមីតិតថាគតលះបងរិសម្បត្តិដែលមាននៅក្នុងកំដាប់ដៃដូចជាដុំទឹកមាត់តថាគតលះហើយមិនមានការជាប់ចំពាក់ឡើយនេះជាเนกมะบารมีរបស់តថាគតលះបងនៅរិសម្បត្តិនឹងដូចជាគេស្ដោះទឹកមាត់ចោលនឹងគាត់ថាអត់សំណោះអត់ស្ដាយយ៉ាងម៉េចព្រះអង្គលះរិទ្ធនៅរិទ្ធសម្បត្តិទៅបួសនឹងគឺអត់សំណោះដូចជាគេស្ដោះទឹកមាត់អញ្ចឹងតែយើងណាទៅទឹកកាត់ចិត្តអញ្ចឹងបានអត់ទេទៅបនណាណីនឹកឃើញទៅផ្ទះរហូតនឹងទៅតាន់ប្រគេនយានខានលោកហើយផងឡើងឡានអស់ទៅបនណាហើយព្រះបរមពុទ្ធស័ក្តិលះបង់នៅទ្រព្យសម្បត្តិជារបស់ខ្លួននឹងដូចជាគេស្ដោះទឹកមាត់ចោលនឹងថាមិនសំណោះទឹកមាត់នឹងអត់មានអាល័យចំពោះទឹកមាត់នឹងយ៉ាងណាព្រះអង្គលះបង់នៅរីសម្បត្តិទៅបួសដូចគ្នាអញ្ចឹងអត់មានសំណោះអីឈប់ចំពេះអីបន្តិចសោះឡើយហ្នឹងហើយជាអ្នកកសាងនៅបារមីដើម្បីបានទៅជាប្រពុតហ្នឹងតន្តែបែបហ្នឹងណាបានទៅជាព្រះកើតមិនមែនជារឿងមកចៃដន្យអីព្រះចាប់ជាតិទេមែនទេមែនព្រះចាប់ជាតិមកប្រកែមើលគេឈឺណាអត់ទេនោះគាត់នឹងឮថាព្រះចាប់ជាតិហីតែព្រះណាមកចាប់ជាតិព្រះអង្គបរិនិព្វានហើយអត់មានបដិសន្ធិអីទៀតទេដល់តែមែនតើព្រះអង្គចាប់ជាតិទៅជាគោតែអញ្ចឹងទៅទៀតទៅចេះតែរនឹកអីហ្នឹងទៅហើយអត់មានជឿទៅលើធម៌ព្រះទេជឿតែប្រកែស័ក្តិសិទ្ធលើណាគោនឹងចម្លែកហ្នឹងតាំងរោធូបធូបក៏រអីហ្នឹងទៅហ្នឹងអញ្ចឹងព្រះអង្គអត់មានមកបដិសន្ធិអីទៀតទេណាអង្គខ្ជាចោលហើយមិនត្រឡប់មកកើតទៀតទេនៅក្នុងពុទ្ធគុណញាតិញោមសោតបាញ់ហ្នឹងពុទ្ធភគវីតែព្រះអង្គទៅកាន់ព្រះនិព្វានហ្នឹងខ្ជាចោលហើយគឺថាព្រះអង្គមិនត្រឡប់មកកើតទៀតទេណាព្រះអង្គជាក់អញ្ចឹងថាអត់មានត្រឡប់មកកើតទៀតទេយើងទៅថាពុទ្ធចាប់ជាតិហ្នឹងវាខុសយល់ខុសនៅក្នុងនៃកម្មបារមីហើយមកក្នុងបញ្ញាបារមីដឹងថារឿងហ្នឹងល្អយ៉ាងម៉េចទៅទេអាត្មាជាតនឹកឃើញបានថាប្រឹងសងឲ្យឆាប់អស់នៅតនេះសំដែងតនេះសំដែងបណ្ដោយទៅវាចង់មកដឹងរឿងទៅមុខទៀតនោះចឹងទៅខ្វាក៏រឿងព្រោះនោះញាតិញោមណាណែគេខ្វាក៏នឹងបានទ្របយើងឯនេះវាសុបាយស្ដាប់ធម៌ណែរឿងហ្នឹងគាត់ថាបង្ហាញក្បាលរឿងតិចទេណែក្នុងការដែលព្រះអង្គពេញនៅបញ្ញាបារមីក្នុងការជាវិធូរៈបណ្ឌិតក៏បញ្ញាបារមីមិនមែនតែសច្ចៈបារមីទេវ
វិធូរបណ្ឌិតនោះដឹងរឿងនឹងនៅដាប់ហើយតែយកមេមរីទៅស្ដាប់ទៀតទៅវិធូរបណ្ឌិតហើយក្នុងការដែលព្រះអង្គកើតជាមហាកូវិន្ទបណ្ឌិតព្រះអង្គមានបញ្ញាកុតាលបណ្ឌិតអរកបណ្ឌិតពោធិបរិពាជួមហាមហោសថបណ្ឌិតអាហ្នឹងក៏បញ្ញាហើយប្រមាណអង្គទៀតតែយើងអត់ដឹងថាវាឆ្លាក់តើព្រះអង្គឆ្លាតប៉ុណ្ណាទៅមានបញ្ញាប៉ុណ្ណាទៅយើងដឹងតែមហោសថហ្នឹងហើយដែលបារមីព្រះអង្គបំពេញបារមីបញ្ញាបារមីក្នុងសត្វតពតៈជាដកនឹងតកតងនឹងរឿងព្រាមអ្នកទៅសុំមាសគេបានហើយលាក់នៅទ្រពទៅពុះវិជោក្នុងថងទេវតាប្រាប់ថាបើដល់ផ្ទះញាតស្លាប់បើដល់តាមផ្លូវតាឯងនឹងស្លាប់ហើយភ័យទៅជួបព្រះបរមពុទ្ធសាសន៍អង្គដឹងថាពុះនៅក្នុងថងហ្នឹងហើយមិនឆ្លាតគ្រាន់តែចេញរឿងមកគឺយល់ហ្មងតាអញ្ចឹងយើងចង់ឆ្លាតអញ្ចឹងអត់ចង់ណាអញ្ចឹងនៅក្នុងវត្តៈហ្នឹងទៀតទៅណាតែសូមអជាឧបរិស័យឬផុតចាក់ទុកណាបានឆ្លាតដើម្បីឆ្លាតម្យ៉ាងគឺសូមឲ្យរួចផុតចាក់ទុកណាហើយព្រះអង្គសម្ដែងបញ្ញាយៈវិជិណន្តោហੰព្រាមណាងមោចយិនទុក្ខាបញ្ញាយៈមេសមោណដ្ឋេអេសាមេបញ្ញាបារមីតេតថាគតការពិចារណាដោយបញ្ញាដោះនៅព្រាមឲ្យផុតចាកទុកបានបុគ្គលដែលស្មើដោយបញ្ញារបស់តថាគតមិនមានទេនេះជាបញ្ញាបារមីរបស់តថាគតអង្គពោលចាំចាត់ចូលទៅនៅក្នុងបរមត្តបារមីនេះនឹងក្នុងរឿងបញ្ញាទៅហើយមកក្នុងវិរិយបារមីពុទ្ធិសាស្ត្រនឹងពេញបារមីដែលថាអស្ចារ្យជាងគេគឺមហាជនុនឹងហើយហើយទឹក7ជា7ថ្ងៃមិនដឹងថាព្យាយាមជាងព្រះអង្គប៉ុណ្ណាមហាជនុនឹងឃើញមួយជាតិនឹងអស្ចារ្យជាងគេដែលព្យាយាមប្ររពនៅសេចក្តីព្យាយាមនឹងគឺព្រះមហាជនុនឹងហើយអតីរតិះសីជលមច្ឆេហតាសពេវមានុសាចិត្តសបញ្ញាឋានដ្ឋេអេសាមេវិរិយបារមីតេក្នុងកណ្ដាលទឹកតថាគតមើលមិនឃើញត្រើយពួកមនុស្សត្រូវស្លាប់អស់ហើយភាពជាដតីនៃចិត្តមិនមានឡើយនេះជាវិរិយបារមីរបស់តថាគតអត់មានគិតថាអញនឹងយ៉ាងម៉េចអត់ទេគិតថាប្ររពសេចក្តីព្យាយាមមកអញត្រូវតែព្យាយាមដើម្បីឆ្លងផុតអំពីសេចក្តីទុក្ខនឹង
ណាគេថាមិនលះបង់សេចក្តីព្យាយាមសោះគេថាអស់ជីវិតក៏អស់ចុះរឿងថាលះបង់ព្យាយាមគឺអត់ទេហែលទៀតហែលហែលតរទៅដល់គោលដៅមិនអត់មានគិតថាលែងចង់ហែលអញអត់ទេគឺប្រឹងប្រឹងរហូតផ្ដើមនៅសេចក្តីសង្ឃឹមថាត្រូវតែហែលឲ្យផុតនឹងចាត់ចូលទៅនៅក្នុងបរមត្ថបារមីជាអំពីក្នុងខន្តិបារមីណាដែលថាអស្ចារ្យជាងគេគឺខន្តិវេទីតបនឹងហើយកាត់ដៃកាត់ត្រចៀកកាត់ច្រមុះកាត់ជើងអត់មានខឹងត្រចៀកកលាពុកអីតិចទេអត់មានទោមនុស្សអីបន្តិចអាហ្នឹងគេថាខន្តិបារមីដ៏ធំដ៏ធំធេងណាស់ណាអចេតនាវៈកោតេនទេតណហេនៈបរសុណាមិមៀងកាសេរិជេនកុបាមិអេសាមេខន្តិបារមីតេតថាគតមិនក្រោលក្នុងព្រះបាទកាសកករាជដែលកັບតថាគតដូចជាបុគ្គលមិនមានចិត្តដោយបថៅដមុតបាទកាសកករាជហ្នឹងបាទកលាពុហ្នឹងកັບព្រះបរមពោធិសត្វដូចជាកັບនៅដើមឈើតែអត់មានវិញ្ញាណអញ្ចឹងអត់មានចិត្តអញ្ចឹងដោយបថៅដមុតហ្នឹងណានេះជាខន្តិបារមីរបស់តថាគតចាត់ចូលទៅនៅក្នុងបរមត្ថបារមីដោយពិតហើយមកក្នុងសច្ចបារមីសតសោមញាតិញោមព្រះមហាសតសោមហ្នឹងគឺប្រកាន់ពាក្យសច្ចថាយើងថាមកគឺមកហើយសុខចិត្តថាលះបង់ជីវិតក៏មកដែរព្រោះមានកិច្ចការងារត្រូវប៉ុណ្ណឹងនៅក្នុងរឿងហ្នឹងវែងណែណារឿងសតសោមហ្នឹងត្រូវសន្យាជាមួយនឹងមិត្តសម្លាញ់មកវិញឲ្យសម្លាញ់នឹងសម្លាប់ណាត្រឡប់ទៅនគរហើយត្រឡប់មកវិញទៀតណែដោយប្រកាន់នៅពាក្យសច្ចៈហ្នឹងចាត់ចូលទៅក្នុងសច្ចៈបរមត្ថបារមីណែសច្ចៈវាចាងអនុរខន្តោចាចិត្តថ្វាមគ្គជីវិតังមោចេសិងអេកសតังខតយេអេសាមេសច្ចបារមីតេកាតថាគតតាមរសានៅសច្ចវិជាលះបង់ជីវិតរបស់តថាគតដោះខ្សាត់ទាំង101អង្គបានវាសុទ្ធសោមនឹងជួយដោះស្ដាច់ទាំង101ណានេះជាសច្ចបារមីរបស់តថាគតរឿងបបាក់ព្រះជាបរិស័ទនោះតែមុតជើងតបន់ទេវតាថាបើខ្ញុំជាខ្ញុំនឹងទៅកាត់កកស្ដាច់ទាំង101ហ្នឹងយកមកបូជាទេវតាហើយបានសុទ្ធសោមហ្នឹងឲ្យទៅជួយមុនហ្នឹងបរិស័ទហ្នឹងក៏ជាស្ដាច់ដែរតែចូលចិត្តសាច់ណាសាច់មនុស្សទៅទៀតរឿងហ្នឹងវែងហើយសិបរិស័ទហ្នឹងគឺអង្គុលីមៀលហ្នឹងឯងរឿងហ្នឹងវែងពោលនៅពាក្យថាព្រោះណាព្រោះត្រង់ពាក្យថាហ្នឹងហ្មងហ្នឹងហើយមកអធិដ្ឋានបារមី
ណាយើងដឹងថានៅក្នុងនមរាជឋិដ្ឋានប៉ុន្តែការឋិដ្ឋានបារមីរបស់ពុទ្ធិស័តសុខចិត្តលះបង់ជីវិតគឺនៅក្នុងបជាតក1ឈ្មោះមូកៈភខណាមូកៈភខជាតកណានៅក្នុងក្នុងនឹងគឺព្រះអង្គសុខចិត្តលះបង់ជីវិតណាមូកៈភខជាតកណាបានព្រះអង្គសម្ដែងថាមេត្តាបេតាអ្នកមេទេសាណាមេត្តាបេតាអ្នកមេទេសាអត្តាមេនចទេសយាទេសយោសัพពញ្ញត្តាំងបយ៉ាងមយហੰតស្មាវៈតមៈថតហិនមេត្តាបេតាមិនមែនជាទីស្អប់របស់តថាគតទេទាំងខ្លួនក៏មិនមែនជាទីស្អប់របស់តថាគតដែរតែសัพពញ្ញត្តញ្ញាណជាទីស្រឡាញ់របស់តថាគតព្រោះហេតុនោះបានជាតថាគតតម្កល់នៅអធិដ្ឋាននោះណាហើយបានមកមេត្តាបារមីមេត្តាបារមីហ្នឹងព្រះអង្គនៅក្នុងកំណាជាអីយើងដឹងថាមេត្តាបារមីនៅក្នុងសវណ្ណសាមប៉ុន្តែនៅក្នុងនេះទឹកបានលើកថាព្រះពុទ្ធិស័តមិនកលេចមើលគឺមិនសោកស្ដាយសូម្បីតែជីវិតណាទោះបីជនដតីបៀតបៀនក៏ដោយក៏នៅតែមានមេត្តាណាទោះបីគេសម្លាប់ក៏ដោយក៏នៅតែមានមេត្តាគឺនៅក្នុងបជាតក1ឈ្មោះឯករាជ្យជាតកនៅក្នុងឯករាជ្យជាតកហ្នឹងអ្នកម៉ងកោចេអុត្តសតិអ្នកបេហੰភិយាមិកសិជេមេត្តាពលេនុបត្តតថោរិមាមិបវៈនេតតិយតិសត្វណាមួយមិនធ្វើតថាគតឲ្យតក់ស្លុតទេទាំងតថាគតក៏មិនខ្លាចសត្វណាមួយឡើយកាលនោះកំឡាំងមេត្តាឧបត្ថម្ភតថាគតឲ្យតថាគតនៅក្នុងព្រៃដែលសួស្តីនេះចាត់ទាបរមត្តបារមីពិតប្រាកដក្នុងរឿងនឹងណាហើយមកក្នុងអបេខាបារមីបេខាបារមីរបស់ព្រះពោធិសត្វកាលដែលជាអ្នកមិនប្រព្រឹត្តកន្លងអបេខាកាលពួកក្មេងអ្នកស្រុកបង្កឲ្យកើតទុក្ខនិងសោកដោយការស្ដោះទឹកមាត់និងការបន្ទោបង់លាមកជាដើមដោយការនាំផ្កានិងគ្រឿងក្រអូបមកជាដើមព្រះអង្គនៅក្នុងបជាតក1ឈ្មោះលោមហੰសជាតកគេធ្វើបាបមិនក៏អត់មានទូមនុស្សអត់មានសោមនុស្សគេមកបន្ទោបង់លាមកដាក់ក៏អត់ស្ដោះទឹកមាត់ដាក់នឹងក្បាលនឹងក៏អត់ទទួលមនុស្សគេយកផ្កាគ្រឿងសក្ការៈយកមកបូជាក៏អត់សោមនុស្សអត់ត្រេកអត្រេកអក៏មិនត្រេកអទូមនុស្សក៏មិនទូមនុស្សក្នុងកំណើតនឹងលោមហੰសជាតកនឹងត្រុសឯណារឿងនឹងសាច់រឿងយ៉ាងណាតតាមតតាមស្ដាប់ទាំងអស់គ្នានឹង
អញ្ចឹងព្រះអង្គសម្ដែងសុសានេសយ៉ាងកប្បេនិឆវត្តិកាំងឧបនិធិយៈកាមមន្តលីឧបាកន្ធវារូបង្គទះសេនតិណបកង្គតថាគតសម្រាប់សយាសនៈកោឆ្អឹងសាកសពក្នុងព្រៃស្មោសានពួកក្មេងអ្នកស្រុកចូលមកចិត្តថាគតឲ្យសម្ដែងនៅប្រការដ៏ប្លែកច្រើនយ៉ាងដូច្នេះនិស្ចតនេះបរមត្តបារមីអត់មានសោមនោអត់មានទោមនោយើងទៅរកណាខ្ញុំអត់ទោមនោមែនតែគេសរសើរអរដែរវាចូលក្នុងសោមនោវាពិបាករកបេខានឹងណាស់ហ្នឹងអញ្ចឹងសេចក្តីសង្ខេបនេះប្រមាណប៉ុណ្ណេះចំណែកដោយពឺស្ដាហ្នឹងគឺមានសម្ដែងនៅក្នុងចរិយាបេដកចរិយាបេដកព្រះបរមពុទ្ធសាសន៍បំពេញនៅបារមីយ៉ាងនេះហើយតាំងនៅក្នុងអត្តភាពជាពវេសន្តរបារមីទាំង30នឹងហើយណាតាំងនៅក្នុងភាពជាពវេសន្តរធ្វើបុណ្យធំដែលជាហេតុឲ្យក៏ក្រើកផែនដីដូចបានសម្ដែងថាអចេតនាយ៉ាងបថវីអវិញ្ញាយសុខังទុក្ខังសាបេទានអ្នកពលាមៃហังសត្តខត្តមកម្មបថាទេប្រតិពីមិនមានចេតនាទេមិនដឹងសុខមិនដឹងទុក្ខទេតែមហាប្រតិពីនោះបានកម្រើកញាប់ញ័រអស់វិរៈ7ដងព្រោះកម្លាំងទានរបស់តថាគតនេះមានសម្ដែងញាតិញោមមើលក្នុងបៃដកលេខ77ហ្នឹងក៏មានសម្ដែងក្នុងវេលាដែលអស់អាយុចុតិអំពីនោះទៅក៏ទៅកើតជាសន្តសតិបុត្រនៅក្នុងឋានទេវតាជាន់ទី4ពិភពរបស់តសត្វនឹងចាប់តាំងអំពីទទួលការព្យាករអំពីប្របាទមូលនៃព្រះពុទ្ធនាមទីបង្ករហូតដល់ព្រះពោធិសត្វទៅកើតនៅក្នុងសិនទៅក្នុងតសត្វបរិយគេឲ្យឈ្មោះថាទុរេនិទានតាំងតែពីព្យាករមករហូតដល់ទៅដល់ជាសន្តសតិប្របត្តិហ្នឹងឈ្មោះថាទុរេនិទានណាទុរេនិទានហ្នឹងចប់សង្ខេបប៉ុណ្ណឹងណាបានមកតពីហ្នឹងទៅយើងនឹងបានស្ដាប់នៅក្នុងអវិទុរេនិទានណាអវិទុរេនិទានហ្នឹងគឺចាប់ពីព្រះអង្គព្រះពោធិសត្វនៅក្នុងសន្តសតមកទៅកើតកោឡាហលមកថានឹងពុទ្ធកើតឡើងអីយ៉ាងទៅចាប់ផ្ដើមពីនឹងរហូតដល់ទៅព្រះអង្គត្រាស់ដឹងនឹងពុទ្ធប្រវត្តិណាអ្នកភិក្ខុគេពុទ្ធប្រវត្តិយកចាប់ពីនឹងទៅណែអវិទូរេនិទាននឹងចាប់ពីនឹងទៅប៉ុន្តែបើនិយាយអំពីប្រវត្តិវិញតាំងតែពីសម័យនៃព្រះសម្ពុទ្ធទីបង្កម្លេះ
មែនត្រឹមប៉ុណ្ណឹងទេហ្នឹងនៅក្នុងអវិទូរនិទានមានសម្ដែងពីព្រះអង្គត្រូវចុះមកបដិសន្ធិតែត្រូវចេញបួសអីយ៉ាងម៉េចនឹងមានច្រើនណាកាលដែលព្រះអង្គនឹងនៅជាព្រះពោធិសត្វនៅក្នុងសន្តោសិតបរិយនោះឯងកោឡាហលរឿងពពុតកើតឡើងនៅក្នុងលោកយើងនេះរមែងមានកោឡាហល3យ៉ាងកើតឡើងកោឡាហល3យ៉ាងកើតឡើងទី1ហ្នឹងគឺកាប់កោឡាហលកោឡាហលហ្នឹងរឿងកាប់នឹងឯងច្បូកច្បល់កោតរឿងភ្ញាក់ផ្អើលរឿងភ្ញាក់ផ្អើលកោឡាហលហ្នឹងជាហៅថាកលយុគណាកោរឿងភ្ញាក់ផ្អើលកោឡាហលរឿងកាប់វាថានៅតែមួយសែនឆ្នាំទៀតផែនដីឆេះហើយអូផ្អើលពេញទាំងមនុស្សទាំងទេវតាទាំងសត្វណាណាហ្នឹងផ្អើលក៏គ្រឹកក៏គ្រេងភ័យតក់ស្លុតហើយរឿងពពុតត្រាស់ដឹងឡើងតិចទៀតហ្នឹងពពុតត្រាស់ដឹងឡើងឬក៏ស្ដេចចក្រពត្តកើតឡើងអញ្ចឹងក៏គេឲ្យដំណឹងមុនដែរទេវតាដែលជាកោឡាហលទេវតាហ្នឹងគេទៅប្រាប់មុនទៅប្រាប់មុនហ្នឹងទេវតាជន់កាមាវចរៈជន់កាមាវចរឈ្មោះថាលោកព្យូហាលោកព្យូហាហ្នឹងទេវតានៅជាន់ចាតមហាហ្នឹងដឹងថាការអស់ទៅនៃកាប់នឹងមានកន្លងទៅមួយសែនឆ្នាំទៀតក៏នាំគ្នាយំមានសក់នឹងរំសាយសក់មានមុខជោកដោយទឹកភ្នែកដៃទាំងពីរនឹងជូតទឹកភ្នែកស្លៀកសំដាប់សំពត់ក្រហមមានរូបរាងចម្លែកបានត្រាច់ទៅពោលទៅក្នុងឋានមនុស្សថាណេអ្នកទាំងឡាយហើយកន្លងទៅមួយសែនឆ្នាំទៀតនឹងផែនដីឆេះហើយនេះផែនដីនឹងឆេះហើយប្រាច់យំមកទៅមនុស្សផ្អើលផ្អើលណានៃចឹងទៅតែទេវតាឈ្មោះលោកព្យូហានៅនឹងឋានចាតមហានឹងទេកាមាណាក្នុងជាន់ទេវតាកាមាបច្ចរមិនមែនពួកព្រំទេវតាជាន់ណាក្នុងកាមាវចរៈសួរនឹងងូតទឹកភ្នែកយំឯងលាកសំពត់ក្រហមទៀតស្រែកណានៃភ្នាក់ទាំងឡាយហើយនៅកន្លងទៅពីថ្ងៃនេះទៅមួយសែនឆ្នាំទៀតនឹង100,000ឆ្នាំទៀតនោះគឺថាហេតុកើតឡើងហេតុនឹងមានការកើតឡើងហើយគឺការអស់ទៅនៃកាប់នឹងមានហើយលោកនេះនឹងវិនិច្ឆ័យហើយសម្បីតមហាសមុទ្រក៏វិនិច្ឆ័យដែរផែនដីធំស្ដាច់នៃភ្នំឈ្មោះសនីរុក៏ត្រូវភ្លើងឆេះវិនិច្ឆ័យទៅដែរសេចក្តីវិនិច្ឆ័យនឹងមានរហូតដល់ដល់ព្រហ្មលោកឯណោះដែលអ្នកទាំងឡាយហើយសូមអ្នកទាំងឡាយនឹងចម្រើនមេត្តាករុណាមុទិតាឧបេក្ខាបម្រើមេត្តាបិតាទៅជើជាអ្នកឲ្យលំទោនចំពោះបកគោលដែលជាធំក្នុងតកូលទៅដើរស្រែកទូមានអញ្ចឹងណាស្រែកទូមានទៅឲ្យពួកបើមិន
ចម្រើនមេត្តាករណាមុទិតាឧបេក្ខាទេវាត្រូវមកកើតនៅក្នុងកាមភូមិកាមភពនឹងទៀតវាត្រូវភ្លើងឆេះអញ្ចឹងតើចម្រើនរហូតដល់ទៅឈានហូតដល់តែឈានទៅបានផុតអំពីភ្លើងឆេះនឹងអញ្ចឹងឲ្យចម្រើនព្រមវិហិរិតធម៌មានមេត្តាករណាជាដើមនឹងបម្រើនៅមេត្តាគោរពរៀមច្បងក្នុងតកូលនឹងទៅអញ្ចឹងអានឹងជាកបកោឡាហលហើយនៅកោឡាហលផ្សេងទៀតកោឡាហលផ្សេងទៀតគេហៅថាពុទ្ធកោឡាហលចក្រវតិកោឡាហលហ្នឹងក៏មានស្តៀងនឹងដែរបាទមានស្តៀងនឹងដែរហ្នឹងនឹងបន្តទៅថ្ងៃស្អែកណាអាចនឹងដឹងរឿងទៅតែយ៉ាងម៉េចពុទ្ធកោឡាហលនឹងវាយ៉ាងម៉េចទៅហើយនឹងចក្រវតិកោឡាហលនឹងយ៉ាងម៉េចទៅនឹងចាំថ្ងៃស្អែកចឹងណាចឹងសូមអនុមោទនាទុក្ខបតាចណតុក្ខាភយាបតាចណភយាសោកាបតាហោន្តសាពេបេបានិណោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខតែដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសេចក្តីសោកទៅហើយ